សួស្តីមិត្តភ័ក្តិទាំងអស់គ្នាខានជួបគ្នាយូរហើយនេះជាវីដេអូថ្មីមួយទៀតទាក់ទងជាមួយនឹង family cooking ដោយថ្ងៃនេះគឺយើងមានម្ហូបមួយមុខដែលមានឈ្មោះថាកកូឆ្អឹងជំនីជ្រូកបាទសម្រាប់បន្លែគឺយើងបេះជុំវិញផ្ទះហើយសម្រាប់សាច់គឺយើងចំណាយត្រឹមតែ 10000 រៀលតែប៉ុណ្ណោះអញ្ចឹងការធ្វើម្ហូបមួយនេះគឺមានភាពងាយស្រួលប៉ុន្តែអាចនិយាយថាចំណាយពេលបន្តិចដោយសារតែហេតុអីត្រូវដើររកបន្លែជុំវិញផ្ទះតែម្ដងអញ្ចឹងបើយើងគិតពីសម័យមុនគឺឪពុកម្ដាយយើងគឺគាត់ដើរបេះតែបន្លែនៅជុំវិញផ្ទះអាចស្លបានម្ហូបមួយមុខសម្រាប់ក្រុមគ្រួសារទាំងមូលតែម្ដងអញ្ចឹងបើសិនជាចង់ដឹងថាការធ្វើម្ហូបកកូឆ្អឹងជំនីសាច់ជ្រូកនេះធ្វើរបៀបណានោះបាទកុំភ្លេចជួយមើលវីដេអូនេះពីដើមរហូតដល់ចប់ផងហើយប្រសិនជាមិត្តភ័ក្តិទាំងអស់គ្នាពុំទាន់បានចុច Subscribe នៅ YouTube Channel របស់ខ្ញុំបាទទេក៏សូមជួយចុច Subscribe នៅ YouTube Channel របស់យើងខ្ញុំផងដើម្បីអាចទទួលបាននៅវីដេអូថ្មីៗបាទបន្ថែមទៀតអញ្ចឹងសូមអញ្ជើញទស្សនាតាក់ទងជាមួយនឹងសម្លកកូឆ្អឹងជំនីសាច់ជ្រូក